អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងទ្រីដាណាចូលបនសបដារា TikTok ផ្កាយចំនួន1000ដុល្លារក្រោយពីដឹងប្រវត្តិផ្កាយចេះតស៊ូចេះជួយគ្រួសារសូមរំលឹកថាកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2020មានករណីគ្រួថ្នាក់ចរាចរណ៍មួយបានកើតឡើងដែលបង្កឲ្យ ការភ្ញាក់ផ្អើលជាខ្លាំងហើយបណ្ដាលឲ្យយុវជនម្នាក់ដែលជាបុគ្គលប្រី១រូបនៅក្នុងបណ្ដាញសង្គម TikTok បានស្លាប់បាត់បង់ជីវិតយ៉ាងអាណោចអាធមជនរងគ្រោះមានឈ្មោះច័ន្ទសម្បត្តិរតនៈផ្កាយហើយចំពោះហេតុការណ៍នេះកើតឡើងស្ថិតនៅលើវិថីសំដេចប៉ៃណុនតាមបណ្ដោយផ្លូវ528កែងផ្លូវ289ក្នុងសង្កាត់បឹងកក់១ខណ្ឌទួលគោករាជធានីភ្នំពេញ ការស្លាប់បាត់បង់ជីវិតរបស់ផ្កាយបានធ្វើឲ្យអ្នកដែលស្គាល់ផ្កាយទាំងអស់មានការសោកស្ដាយនឹងអនាត់អសូរជាខ្លាំងដោយសារតែគេគឺជាមនុស្សល្អរស់រាយរាក់ទាក់និងអ្នកដែលស្គាល់ចិត្តដឹងបានលើកឡើងថាផ្កាយគឺជាក្មេងដ៏កតញ្ញូខ្លាំងណាស់ដូច្នេះហើយនៅថ្ងៃទី17ខែមិថុនាឆ្នាំ2020នេះលោកស្រីត្រីដាណាបានបង្ហោះនៅលើ Facebook page របស់គាត់ថា ដំបងខ្ញុំអត់ដឹងប្អូនផ្កាយជាអ្នកណាទេតែដឹងត្រឹមថាប្អូនជាមនុស្សល្អតើបមានកេចង់ឲ្យជួយច្រើនមានគេប្រាប់ថាប្អូនជួបគ្រូធ្នាក់ចរាចរចូលរួមរំលែកទុកផងប៉ិតជាសោកស្ដាយមនុស្សល្អល្អណាស់ឃើញថាគាត់តស៊ូចេះជួយគ្រូសាកំពងជួបការលំបាក់ខ្ញុំមានតែជួយចូលរួម1000ដុល្លារស្អែកនេះឲ្យគេយកទៅជូនគ្រូសាគាត់ហើយ សង្ឃឹមថា aid ជួយសម្រាប់ការលំបាកឪពុកគាត់ខ្លាចាចិត្តធောខ្លាំងណាស់អ្នកនាងត្រីដាណាបានជួបបនសពរបស់តារា TikTok ផ្កាយចំនួន1000ដុល្លារក្រោយពីដឹងប្រវត្តិដ៏តស៊ូនឹងកតញ្ញូរបស់គេមិនគួរណាអាយុខ្លីបែបនេះនោះទេហើយក៏មានសពរសម្បត្តិនិងបុគ្គលល្បីល្បីជាច្រើនរូបទៀតបានជួបបនទៅដល់ផ្កាយផងដែរដើម្បីជួយសម្រាប់ កលំបាក់ខ្លះៗដល់ច իտ ារបស់គាត់ព្រោះថាប្រវត្តិរបស់ផ្កាយគេគឺជាអ្នកក្រមិនមែនជាអ្នកទូតធានោះទេចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe ក្នុងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា